រឿងអប់រំខ្លីសេចក្តីស្រឡាញ់របស់បុរសពីការភ្នែកបុរសម្នាក់បានរៀបការជាមួយនារីដ៏ស្រស់ស្អាតមួយរូបគាត់ជាមនុស្សដែលស្រឡាញ់ប្រពន្ធណាស់ប៉ុន្តែក្រោយមកមិនយូរប៉ុន្មានប្រពន្ធរបស់គាត់ក៏កើតជំងឺសើស្បែកដែលមិនអាចព្យាបាលបានជំងឺកាន់តែរាលដាលធ្វើឲ្យសម្រស់របស់ប្រពន្ធគាត់កាន់តែបាត់បង់រហូតដល់ថ្ងៃមួយពេលដែលបុរសជាប្តីត្រូវទៅដើរលេងកំសាន្តម្នាក់ឯងប៉ុន្តែគាត់ក៏បានជួបគ្រោះថ្នាក់ចរាចរណ៍ពេលធ្វើដំណើរត្រឡប់មកវិញហើយក៏បានធ្វើឲ្យគាត់បាត់បង់ភ្នែកទាំងសងខាងដោយមិនអាចមើលឃើញជារៀងរហូតទោះបីជាជួបរឿងអកុសលទាំងនេះក្តីក៏ជីវិតប្តីប្រពន្ធរបស់គាត់នៅតែស្រឡាញ់គ្នាផ្អែមល្ហែមដូចដើមប៉ុន្តែស្បែករបស់ប្រពន្ធបានប្រែប្រួលកាន់តែដុនដាបទៅពីមួយថ្ងៃទៅមួយថ្ងៃប៉ុន្តែសំណាងល្អដែលប្តីរបស់គាត់ពីការភ្នែកទើបធ្វើឲ្យគាត់មិនអាចមើលឃើញពីសម្រស់របស់ប្រពន្ធបានបែបនេះហើយទើបធ្វើឲ្យជីវិតប្តីប្រពន្ធរបស់គាត់នៅតែមានសុភមង្គលដូចពេលចាប់ផ្ដើមដំបូងប្តីនៅតែស្រឡាញ់ប្រពន្ធដូចធម្មតាចំណែកឯប្រពន្ធក៏កាន់តែស្រឡាញ់ប្តីខ្លាំងជាងមុនទៅទៀតជាអកុសលថ្ងៃមួយប្រពន្ធបានរអិលធ្លាក់ពីលើជណ្ដើររួចក៏ដួលបោកក្បាលនឹងអិនស្លាប់បាត់ទៅគាត់ឈឺចាប់ខ្លាំងណាស់ដែលត្រូវបាត់បង់ប្រពន្ធជាទីស្រឡាញ់ពេលធ្វើបុណ្យសពឲ្យប្រពន្ធចប់សពគ្រប់អស់ហើយគាត់ក៏ចង់ចាក់ចេញពីទីក្រុងទៅរស់នៅជនបទដើម្បីព្យាបាលរបួសផ្លូវចិត្តដែលទើបតែបាត់បង់ប្រពន្ធរំពេចនោះស្រាប់តែមានបុរសម្នាក់សួរទៅគាត់ថាតើលោកអាចរស់នៅដោយខ្លួនឯងកើតដែរបើលោកពិការភ្នែកបែបនេះគាត់ក៏បានឆ្លើយតបទៅវិញទាំងញញឹមថាតាមពិតទៅខ្ញុំមិនបានខ្វាក់ភ្នែកនោះទេគឺខ្ញុំបន្លំធ្វើជាខ្វាក់ភ្នែកតែប៉ុណ្ណោះព្រោះបើនាងដឹងថាខ្ញុំមើលឃើញពីបញ្ហាសម្រស់របស់នាងវានឹងធ្វើឲ្យនាងឈឺចិត្តខ្លាំងជាងការឈឺចាប់ដែលកើតឡើងនៅលើស្បែករបស់នាងទៅទៀតអញ្ចឹងហើយទើបខ្ញុំបន្លំធ្វើជាមនុស្សខ្វាក់នាងជាប្រពន្ធដ៏ល្អម្នាក់ខ្ញុំធ្វើនេះគឺដើម្បីឲ្យនាងបានសប្បាយចិត្តប៉ុណ្ណោះគំនិតគួរពិចារណាពេលខ្លះយើងគួររៀនធ្វើជាខ្វាក់គោថ្លង់ខ្លះហើយត្រូវចេះរៀនអត់ឱនឲ្យគ្នាដើម្បីសេចក្តីសុខនៅក្នុងគ្រួសារជីវិតគ្រួសារមានសុភមង្គលបានក៏អាស្រ័យលើការចេះគោរពឲ្យតម្លៃនិងអត់ឱនឲ្យគ្នាទៅវិញទៅមកនេះឯងការស្រឡាញ់ដែលយល់ចិត្តគ្នាអធ្យាស្រ័យឲ្យគ្នាអត់ឱនឲ្យគ្នាអត់ធ្មត់ឲ្យគ្នាទៅវិញទៅមកពិភាក្សាយោបល់ផ្ដល់ហេតុផលឲ្យគ្នាមិនខ្លាំងទាំងសងខាងទើបស្នេហាមួយបានស្ថិតស្ថេរយូរអង្វែងការអត់ឱនយោគយល់អធ្យាស្រ័យមិនមែនជាទង្វើល្ងង់ខ្លៅអ្វីនោះទេប៉ុន្តែជាទង្វើដែលបានបង្កប់នូវក្តីអាណិតស្រឡាញ់ឲ្យតម្លៃចំពោះគ្នាយ៉ាងជ្រាលជ្រៅមិនអាចគណនាបានសូមចងចាំថាការចេះអត់ឱនយោគយល់សន្តោសប្រណីអធ្យាស្រ័យឲ្យគ្នាទៅវិញទៅមកនឹងនាំមកនៅតែសេចក្តីសុខសុភមង្គលនៅក្នុងគ្រួសារ